mà cái lô lớp bây giờ kẹt nữa. Đồ
ញ៉ាំបាយយប់ធ្វើចាហ្នឹងញ៉ាំតាំងពីម៉ោង3អូបង3យប់តស៊ូអីផងដែរយើងអាចព្រមកដៅថ្ងៃហើយកដៅអានឹងទៀតចាចាំស៊ូបងស៊ូតបានអីអត់ស៊ូបានអីហូបបានអីចាំខ្លួនបាទលុយថ្លៃផ្ទះចាជួយតែគេណាស់ណាលើកាមកមានតតស៊ូគ្រប់គ្នាហ្នឹងអូនណាបងតាំងគេណាបាទយូរយ៉ាងគេបានឆ្ងាញ់15000ដល់ឆ្ងាញ់ទេដងច្រើនដល់ទេដងច្រើនឆ្ងាញ់ទេដងនឹងដូចឆ្ងាញ់ហ្នឹងបានមើលតាមមើលសំភារតែសាសិនបានដឹងឆ្ងាញ់ចេញឡើងផ្អែមឡើងទន់ខ្ញុំហូបហើយបងThank you.
เครียมไหมน้ำเครียมไปดิหอมไหมยอมเต้ได้ไหมไปเมื่อเช้า